No, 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 no. ហ្នឹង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 ហ្នឹ
អឺអូយ៉ាយ៉ាទៅមកទៀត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 ឲ្យមកនេះឥឡូវមកឥឡូវប៉ិនហ្នឹងបាននៅនេះសាច់ជ្រូកទេអានេះតាអានេះអានេះតើតើរោសាច់អស់ហើយអលួនជីតោតើខ្លួនឯងតាខ້ອຍស្បែកនឹងក្រហមឯនេះអរេសាមអាជីតើខ្លួនឯងតោនឹងខ្លួនខ្ញុំយំមាននាងណាជូតឹងខ្លែបើស្អែកបាត់ខ្ញុំទៅមាននាងណាស្ដាយស្រីម្នាក់នេះអូកូនមេឃភ្លៀងហើយភ្លៀងទៀនហើយបងអើយនឹងរឿងយើងខ្លាំងទេមានគេថាផឹកអត់ល្អតែអត់ផឹកសលួយសលួយប្រពន្ធកាន់តែស្រឡាញ់ប្រពន្ធកាន់តែស្រឡាញ់គ្រូសាមានសុភមង្គលគ្រូសាមានសុភមង្គលសលួយប្រពន្ធចាប់ដើមធ្វើខ្លួនប្រពន្ធធ្វើខ្លួនប្រពន្ធស្អាតប្រពន្ធស្អាតប្រពរតាមមើលច្រើនប្រពរតាមមើលប្តីប្រចាំប្តីប្រចាំចាប់ដើមមានកំហឹងប្តីមានកំហឹងចាប់ដើមមានកំនុំមានកំនុំចាប់ដើមមានចិត្តសាហាវចិត្តសាហាវទីកំព្រឹងមានកំព្រឹងបានអ្នកតាមមើលប្រពន្ធពេលបានហើយជាប់គុកដូចនេះអត់ផិតជាប់គុកចឹងផឹកស្រាល្អហើយក្លិនបងក្រជោគនេះសាអូនតើទីណាក្លិនជីវតាក្រឡេកមួយផ្លែច្រឡំស្មានតែក្រមុំមកពីកូរ៉េដល់ពេលសំឡឹងមុខច្បាស់គឺជាមេម៉ាយក្នុងភូមិយើងទេមេម៉ាយឈុតស្អាតទាំងនឹងអញ្ចឹងក្រមុំមានតែ
នេះអ្នកចង់ស្អាតមើលហើយស្អាតខ្ចក់ហេយាយខ្ចក់ចាក់មកចាក់ណាខ្ចក់ហេខ្ចក់មានស្លេកអញនឹងយកកូនឯងឡប់ទៅវិញឲ្យវាទៅយកប្រាំងឯស្នោះកូនឯងណាឯងមានអុយមានសម្បត្តិអុយតាតែងមានក្របីមាននៅមួយតតនេះហាមេមិកកមេថាអាម៉ាប្រូឡេប្រពន្ធកូនខ្មាតខ្មាតក៏ស្លាញ់ឲ្យមេបើមេបិណ្ឌាទៅអុយខ្មាតនៅយ៉ាងណាតែឯងចេះមេមេមិនស្នោះខ្មាតខ្លះទេមេឯងក្បាតស្នោះមួយឯងទេដល់តែគូនក្របីឯងទៅណាយ៉ាងណាឯងមនុស្សអុយយ៉ាងចេះកូនអោយសោខ្ញុំអាពឹកពេកខ្ញុំបើកទៅលួចទៅបុកគេអូឲ្យសោទៅបងឯងទៅបើកលពឹសពេកទៅបុកគេបាទឥឡូវអត់មានម៉ូតូក៏យករំមោដេញគប់គេទៅបាទតាបាយតាប៉ុណ្ណឹងហើយតាបាយតាប៉ុណ្ណឹងយកប្រពន្ធកូនបើព្រួយកូនបើចេះថ្នាក់ចេះថ្នមចេះដាំបាយចេះបោះផ្ទះកិច្ចការផ្ទះអីចេះមិនសពហ្មងជាងពិសេសកូនបើចេះដេកស៊ីទេត្រូវឲ្យធីមកូនបើ